ណាយេយេអូយេយេ2 3 4 5មកចាំងៀននៀនជួយមួយទៀតមើលមកអូនឯងកុំទៅវិញគឺគូតពេកមើល5តាំងយកគូតដៃឲ្យបានណាស្រីឡានស្រីលុយស្រីឡាទៅចុះទៅចុះមកហើយជួយអត់ទៅទេមិញហ្នឹង